សម្រាប់អ្នកទាំងគ្នាដែលចូលមកឲ្យឆែសិនណាគ្រូមានសុំម្ដងទៀតដោយសារអម្បាញ់មិញគឺដាច់ដោយសារអម្បាញ់មិញគឺដាច់ live យើងដាក់តម្លៃ88ឡើងណាអះមកសម្រាប់អ្នកទាំងគ្នាដែលចូលមកឲ្យអធិដ្ឋានបារមីជួយឆែអាគ្រូមានសុំឲ្យអ្នកគ្នាម្ដងទៀតហើយសុំឆែម្ដងទៀតអាសុំឆែម្ដងទៀតហើយដោយសារបាញ់មិញគឺដាច់ស្វ័យអ៊ីនធឺណិតរហូតដោយសារបាញ់មិញដាច់សុំម្ដងគ្នាដែលចូលមកឲ្យគឺសុំម្ដងទៀតណាអ្នកគ្នាសុំម្ដងទៀតណាអូខេសុំម្ដងទៀតបាទជម្រាបសួរអ្នកឲ្យជាទីស្រឡាញ់របស់គ្រូរៀនជម្រាបសួរអាដាច់អ្នកគ្នា I'm sorry អាសម្រាប់អ្នកទាំងគ្នាដែលចូលមកឲ្យអធិដ្ឋានបារមីជួយ share share តាមបងប្អូនរបស់យើង share តាម team work share video live មួយនេះចេញដល់គ្រូវាសុំម្ដងទៀតហើយសារមិនមែនគឺដាច់ដាច់ចឹងសុំ live ម្ដងទៀតអឺ live មួយនេះជា live មួយដែលគ្រូវាបានអានបានអានជាមួយនឹង Bob Proctor អ្នកទាំងនេះគ្រូវិនបានអានជាមួយនឹង Bob Proctor មានអារម្មណ៍ថាអុយអស្ចារ្យខ្លាំងមែនទេមានអារម្មណ៍ថាវ៉ាវខ្លាំងអញ្ចឹងបើសិនជាអឺកូនសិស្សរបស់គ្រូបៀនបាត់នឹងអាចកំបាំងទាំងអស់នេះគឺពិតជាអស្ចារ្យបើសិនជាកូនសិស្សរបស់គ្រូបៀនបាត់នឹងអាចកំបាំងទាំងអស់នេះគឺអស្ចារ្យខ្លាំងអ្នកទាំងគ្នាដល់អាចកំបាំងតេតូនជាមួយនឹង Bob Proctor គឺជាចំណុចដែលគ្រូបៀនធ្វើជាប្រចាំថ្ងៃនេះ day ទី78នៅក្នុង course 90ថ្ងៃបដូរជីវិតថ្មីជាមួយនឹងគ្រូបៀនខ្ញុំមានខួរក្បាលអច្ឆរិយៈខ្ញុំជាមហាស្ថៃលឺលៀនមុខនេះងាយខ្ញុំមានខួរក្បាលអច្ឆរិយៈខ្ញុំជាមហាស្ថៃលឺលៀនមុខនេះងាយខ្ញុំមានខួរក្បាលអច្ឆរិយៈខ្ញុំជាមហាស្ថៃលឺលៀនមុខនេះងាយខ្ញុំមានខួរក្បាលអច្ឆរិយៈខ្ញុំជាមហាស្ថៃលឺលៀនមុខនេះងាយអាណាអូខេបាទអូខេអ្នកទាំងគ្នាថ្ងៃនេះគឺវានឹងចែករំលែកជាមួយនឹងអាចកំបាំងរបស់ Bob Proctor សំខាន់យ៉ាងខ្លាំងគ្រូមានរកការប្រាថ្នាឲ្យអ្នកទាំងគ្នាឆែសិន share តាមបងប្អូនរបស់យើង share តាម team work share video live មួយនេះចេញទៅឌីលៀនហេនវិញនិយាយខ្សឹបខ្សឹបណាស់នេះទីលាននេះគឺជាទីលានដែលកូនកូនរបស់គ្រូមានសមាធិអញ្ចឹងអឺគាត់សមាធិបណ្ដើជូនចិត្តស្ដាប់ជាមួយនឹង key ដែលគ្រូមានចែកបណ្ដើអាក៏ចូលបានល្អដូចគ្នាមកបែបទៀតជៀបសួរគាត់ម៉ែអមអមថ្ងៃនេះម៉ាក់យកអាចកំបាំងរបស់ Bob Proctor យកមកចែកជាអាចកំបាំងដែលពិសេសយ៉ាងខ្លាំងជាអាចកំបាំងមួយដែលបុគ្គលណាក៏ដោយឲ្យតែដឹងអាចកំបាំងនេះអនុវត្ត90ថ្ងៃបដូរជីវិតជាអាចកំបាំងដែលបុគ្គលរូបណាក៏ដោយអនុវត្តបាន90ថ្ងៃ90ថ្ងៃបដូរជីវិតព្រោះជាអាចកំបាំងដ៏អស្ចារ្យអាជាអាចកំបាំងដ៏អស្ចារ្យយ៉ាងខ្លាំងដែល Bob Proctor បានចែករំលែកនៅក្នុង The Secret ហើយក៏ជាអាចកំបាំងដែលគ្រូលៀនធ្វើជាប្រចាំអ្នកទាំងគ្នាគ្រូរៀនធ្វើអាចកំបាំងនេះមករយៈពេល6ឆ្នាំហើយតែទទួលស្គាល់សិន6ឆ្នាំនេះមានថ្ងៃណាធ្វើថ្ងៃណាភ្លេចធ្វើនេះអឺតែភាគច្រើនគឺធ្វើអញ្ចឹងថ្ងៃនេះគ្រូរៀនមកបង្កើតសន្តានថ្មីឲ្យខ្លួនឯងអ្នកទាំងគ្នាអត់ខីរបស់គ្រូរៀនបានផលលុះត្រាតែមនុស្សអនុវត្តអាខីរបស់គ្រូរៀនបានផលលុះត្រាតែយើងទាំងគ្នាអនុវត្តអញ្ចឹងថ្ងៃនេះសម្រាប់ធីមរបស់គ្រូរៀនណាសម្រាប់ team work ដែលនៅ office ទីលានកន្លែងនេះមិនចាំបាច់ថាគ្រប់នាងអង្គុយសមាធិមុខទេគ្រប់អ្នកអាចអង្គុយទៅសេនៅក្តីប្រាថ្នារបស់អ្នកនេះក៏បានដូចគ្នាព្រោះធម្មពលបែបនេះ energy បែបនេះគឺរត់បាននេះត្រូវដូចត្រូវអឺនេះលៀនហេតុវិញថ្ងៃនេះអង្គុយ live បែបនេះអ្នកថ្ងៃនេះគឺជាថ្ងៃដែលគ្រូរៀនសមាធិមួយថ្ងៃទៀតតោះនេះហើយចាថ្ងៃនេះគឺជាថ្ងៃដែលគ្រូរៀនសមាធិមួយថ្ងៃទៀតអញ្ចឹងការអង្គុយរបស់គ្រូរៀនគឺសบายសบายណោះអឺជិបសួរគាត់ម៉ែអាសៀវមានកូនជិបសួរគាត់ម៉ែសៀវលុយសៀវលើបអាបែងបែងកូនជិបសួរគាត់ម៉ែម៉ែអមអឺអាជិបសួរគាត់ម៉ែដល់ឲ្យជិះស្រឡាញ់សៀវលឿនអេនេះអូខេអស្ចារ្យអូខេមកជិបសួរគាត់ម៉ែភងលុយកូនជិបសួរអាអូខេណោះនេះព្រមណាណោះនេះព្រមទេអើបុគ្គលណាខ្លះព្រមព្រមទទួលលុយឲ្យដល់គេខមមិនថាខ្ញុំព្រមទទួលលុយបុគ្គលណាខ្លះព្រមទទួលលុយឲ្យដល់គេខមមិនថាខ្ញុំព្រមទទួលលុយអាមកបុគ្គលណាខ្លះព្រមទទួលលុយឲ្យដល់គេខមមិនថាខ្ញុំព្រមទទួលលុយតើបុគ្គលណាខ្លះព្រមក្នុងការទទួលលុយដល់គេខមមិនថាខ្ញុំព្រមក្នុងការទទួលលុយអូខេអូខេដល់គេអឺអូខេទេ ហើយ comment មកសិនខ្ញុំព្រមទទួលលុយអា thank you ប្រាប់ថាខ្ញុំព្រមអា comment មកអ្នកគ្នាខ្ញុំព្រមទទួលលុយ comment មកសិនណាខ្ញុំព្រមទទួលលុយខ្ញុំព្រមទទួលលុយខ្ញុំព្រមទទួលលុយអា Diamond comment មកឲ្យអស់ចាស់ខ្លះអ្នកគ្នាអស់ចាស់អ្នកគ្នាគឺអស់ចាស់យ៉ាងខ្លាំងហើយ comment មកសិនអាជំរាបសួរលីសាត្រូវឬដល់អាលីសាអនឡាញអាចជម្រាបសួរអ្នកគ្នាជាទីស្រឡាញ់OK គ្រូមានចាប់ផ្ដើមតែម្ដងណាអ្នកទាំងគ្នានៅក្នុងសៀវភៅ The Secret Bob Proctor បានចែករំលែកថាបើសិនជាយើងទាំងអស់គ្នាត្រូវការប្រាថ្នាបានទទួលលុយស្ដាប់ណា Bob Proctor បានប្រាប់ថាបើសិនជាយើងទាំងអស់គ្នាត្រូវការប្រាថ្នាបានទទួលលុយយើងត្រូវតែជាបុគ្គលម្នាក់សរសេរសៀវភៅអរគុណលុយ Oh my god, Oh my god អ្នកទាំងគ្នាអ្នកទាំងគ្នាអើយពិសេសយ៉ាងខ្លាំងសម្រាប់ course នេះពិសេសយ៉ាងខ្លាំងសម្រាប់ day នេះពិសេសយ៉ាងខ្លាំងក្រៃលែង Bob Proctor បានប្រាប់ថាថ្ងៃនេះបើសិនយើងទាំងគ្នាត្រូវការប្រាថ្នាលុយយើងចង់បានលុយត្រូវការលុយចង់បានលុយយើងត្រូវតែជាបុគ្គលម្នាក់ដែលសរសេរអរគុណលុយ90ថ្ងៃអញ្ចឹងថ្ងៃនេះបើសិនជាកូនសិស្សរបស់គ្រូបៀនត្រូវការប្រាថ្នាប្ដូរជីវិតយ៉ាងខ្លាំងដោយប្រើច្បាប់ស្រូបទាញគ្រូបៀនសុំបបួលកូនសិស្សជាទីស្រឡាញ់នៅក្នុង day ទី78យើងសល់ពេលវេលា12ថ្ងៃចុងក្រោយនៅក្នុងខតនេះនៅក្នុង day ទី78ឲ្យអ្នកទាំងគ្នាសរសេរការអរគុណលុយឲ្យបាន90ថ្ងៃតើធ្វើបានអត់អ្នកទាំងគ្នា version នេះជា version ដែលយើងទាំងគ្នាមានធម៌ពលបូកឯណាវាខុសពីមុនអាអ្នកទាំងគ្នារៀនមករហូតដល់ day ទី78អ្នកគ្នាមានធម៌ពលបូកក្នុងខ្លួនណាដល់ហើយរៀនរហូតមកដល់ day ទី78អ្នកគ្នាមានធម៌ពលបូកក្នុងខ្លួនហើយត្រូវត្រូវអ្នកទាំងគ្នាមានធម៌ពលបូកក្នុងខ្លួនហើយគ្រូមានដឹងអញ្ចឹងថ្ងៃនេះវិធីនៅក្នុងការបន្ថែមល្បឿនការស្រូបរបស់អ្នកវិធីក្នុងការបន្ថែមល្បឿនការជប់និមិត្តរបស់អ្នកវិធីក្នុងការបន្ថែមល្បឿននៅក្នុងការជប់ទៅតាមរូបមន្ត The Secret របស់ Bob Proctor Bob Proctor ជាអ្នកណាគេប៊ីលៀន Bob Proctor គឺជាបុគ្គលម្នាក់ដែលនៅក្នុងសៀវភៅ The Secret ជាបុគ្គលម្នាក់ដែលគាត់រៀបរៀងនៅក្នុងការបង្កើត The Secret ជាមួយនឹង Rhonda Byrne Bob Proctor បានចែករំលែកយ៉ាងល្អឥតខ្ចោះមកបានចែករំលែកថាបើសិនថ្ងៃនេះយើងត្រូវការប្រាថ្នាអ្វីចូលយើងតាំងចិត្តអង្គុយសរសេរអរគុណរឿងនឹងឲ្យបាន90ថ្ងៃដល់ហើយគ្រូបៀនក៏អត់បងអង្គយូរទេគ្រូបៀនត្រឡប់មកធ្វើវិញម្ដងទៀតគ្រូបៀនអត់បងអង្គយូរទេគ្រូបៀនត្រឡប់មកវិញម្ដងទៀតគ្រូបៀនត្រឡប់មកសរសេរការអរគុណលុយថ្ងៃនេះគឺ day 1របស់គ្រូបៀនថ្ងៃនេះគឺ day 1 Bob Proctor បានប្រាប់ថាចូលយើងដល់គ្នាសរសេរការអរគុណលុយដែលយើងត្រូវការប្រាថ្នាឲ្យបាន90ថ្ងៃអានេះចំណុចទី1ចំណុចទី2សរសេរដោយនៅលើទីលានមានវាបានវាអ្នកទាំងគ្នា90ថ្ងៃនេះពិសេសយ៉ាងខ្លាំងប៊ីលៀនទៅសេបែបណាអាចាំគ្រូបៀនអានឲ្យស្ដាប់ហើយចង់ស្ដាប់ទេចាំគ្រូបៀនអានឲ្យស្ដាប់ហើយចង់ស្ដាប់អត់ចាស់ចាំគ្រូបៀនអានឲ្យស្ដាប់ហើយចង់ស្ដាប់ទេចាំគ្រូបៀនអានឲ្យស្ដាប់ណាគ្រូបៀនសរសេរថាOK គ្រូបៀនសេណាគ្រូបៀនសរសេរថាពេលនេះអ្នកទាំងនេះស្ដាប់ណាBob Proctor បានប្រាប់ឲ្យយើងសរសេរដោយលើអារម្មណ៍មានវាតន់ជិបសួរក៏ម៉ែ admin គាត់ Bob Proctor ឲ្យយើងទាំងអស់គ្នា Bob Proctor Bob Proctor Bob Proctor ឲ្យយើងទាំងអស់គ្នាសរសេរនៅលើអារម្មណ៍មានវាបានវាគ្រូបៀនអត់បងអង្គយូរទេគ្រូបៀនជាសិស្សអច្ឆរិយៈគ្រូបៀនមិនបងអង្គយូរទេខ្ញុំជាសិស្សអច្ឆរិយៈអច្ឆរិយៈដែលដឹងអាចកំបាំងភ្លាមធ្វើភ្លាមហើយគ្រូបៀនឲ្យសច្ចវាចាដល់ខ្លួនឯងថារយៈពេល90ថ្ងៃខ្ញុំនឹងសរសេរអរគុណលុយដែលខ្ញុំត្រូវការប្រាថ្នារាល់រាល់ថ្ងៃអឺអឺ 90ថ្ងៃខ្ញុំនឹងសរសេរការអរគុណលុយរាល់រាល់ថ្ងៃ OK វិធីក្នុងការសរសេរម៉ែចាហេតុអ្វីខ្ញុំត្រូវសរសេរ Bob Proctor បានបញ្ជាក់យ៉ាងច្បាស់ថាការសរសេរជាគន្លឹះដ៏សំខាន់នៅក្នុងការប្រើច្បាប់ស្រូបទាញដូចគ្នាអញ្ចឹងប៊ីលៀនអត់បងអង្គយូរទេធ្វើតាមគ្រូហ្មងគ្រូប៊ីលៀនក៏ចាប់ផ្ដើម start ក្នុងការសរសេរការអរគុណលុយ90ថ្ងៃអឺជៀបសួរគាត់ម៉ែបុប្ផាគាត់ជៀបសួរគាត់ម៉ែកែអាអាវិធីក្នុងការសរសេរអ្នកនរគ្នាចូលសរសេរនៅលើវិថីមានវាបានវាវិធីដែលគ្រូប៊ីលៀនទៅសេណាគ្រូប៊ីលៀនទៅសេ day 1អរគុណលុយ3លានដុល្លារដល់គ្នាគ្រូប៊ីលៀនសេគោលដៅធំហ្មងណាហាគោលដៅធំរបស់គ្រូប៊ីលៀនគឺ3លានដុល្លារពេលនេះខ្ញុំមានអារម្មណ៍ល្អយ៉ាងខ្លាំងខ្លាំងអរគុណលុយ3លានដុល្លារពេលនេះខ្ញុំបានទទួលអាលុយ3លានដុល្លារមកដោយងាយមកយ៉ាងងាយអរគុណណាអរគុណពេលនេះខ្ញុំមានអារម្មណ៍គ្រប់បែបយ៉ាងហូរហៀស្ដុកស្ដំអរគុណអរគុណណាបងលុយដែលមកដល់ជុំខ្ញុំពេលនេះខ្ញុំមានអារម្មណ៍មានក្តីសុខមានក្តីសុខយ៉ាងមហាសាលអរគុណអរគុណអរគុណអ្នកទាំងគ្នានេះគឺជាការសរសេររបស់គ្រូបលៀនប៊ីលៀនការសរសេរនេះដោយការសរសេរកំង order ចាក់ក្បាលអត់អត់ដូចគ្នាទេអត់ដូចគ្នាទេនេះគឺជាការសរសេរអរគុណលុយដែល Bob Proctor បង្រៀននៅក្នុង The Secret តែ Bob Proctor ឲ្យយើងដល់គ្នាធ្វើឲ្យបាន90ថ្ងៃអ្នកនរគ្នាប៊ីលៀនជាសិស្សដែលប្រកែខ្លាំងមែនទែនគ្រូបរៀនពឹបធ្វើប៉ាប់ប៊ីលៀនធ្វើភ្លាមខ្ញុំដាក់ក្នុងក្រុមអឺតទៀតសរសេរបែបណាទៅបានផលខ្លាំងអ្នកនរគ្នាត្រូវតែទៅសេស្ថិតក្នុងទីលានដែលគេបំពេញសមាធិបែបនេះទៅសេឲ្យបានផលលឿនល្អមកព្រោះជាទីលាន abundant ជាទីលានស្ដុកស្ដំជាទីលានហូរហៀជាទីលានមានវិការទៅរួចធ្វើបានទៅរួចធ្វើបានទៅរួចហើយធ្វើបានតន់ឬតន់ជាទីលានទៅរួចធ្វើបានទៅរួចហើយធ្វើបានតន់ឬតន់អញ្ចឹងថ្ងៃនេះជៀបសួរគាត់ម៉ែអ៊ីមីជៀបសួរគាត់ម៉ែកូកាជៀបសួរគាត់ម៉ែឡាគីអញ្ចឹងថ្ងៃនេះ day ទី78នៅក្នុង course 90ថ្ងៃគ្រូមានសុំបបួលកូនសិស្សជាទីស្រឡាញ់មកសរសេរសៀភៅអរគុណលុយគ្រូបលៀនសុំបបួលកូនសិស្សជាទីស្រឡាញ់មកសរសេរសៀភៅអរគុណលុយតើបានឬបានហៅឡូអ្នកណាធ្វើអ្នកនឹងបានណាអ្នកណាធ្វើអ្នកនឹងបានណាអ្នកណាមិនធ្វើហើយរឿងរបស់អ្នកអ្នកទាំងគ្នានេះគឺជាការសរសេរអរគុណលុយជាលុយគោលដៅធំដែលអ្នកត្រូវការប្រាថ្នាអ្នកទាំងគ្នាBob Proctor បានប្រាប់គេថារយៈពេលដែលយើងសរសេរ90ថ្ងៃសរសេរក្នុងអារម្មណ៍មានវាបានវាអ្នកនឹងឃើញអភិនិហាបង្កើតប្រាកដនៅក្នុងការប្រើច្បាប់ស្រូបទាញដោយប្រើការសរសេរ Oh my god អបុគ្គលណាខ្លះទទួលស្គាល់ថាខ្ញុំទៅសេតិចជាងមុនទទួលស្គាល់មកសិនបុគ្គលណាខ្លះទទួលស្គាល់ថាខ្ញុំទៅសេតិចជាងមុនប៊ីលៀនមួយទទួលស្គាល់មកដែលសេតិចជាងមុនអឺគ្រូមានទៅសេតិចជាងមុនពីមុនទៅសេច្រើនអានេះគឺប៊ីលៀនប៊ីលៀនមួយទៀតទទួលស្គាល់ដូចគ្នាថ្ងៃណាទៅទៅសេថ្ងៃណាទៅភ្លេចនេះអត់បានទេតែថ្ងៃនេះ day 1 day 1គ្រូប៊ីលៀននឹងត្រឡប់មកបង្កើតសន្តានសរសេរអរគុណលុយ90ថ្ងៃ90ថ្ងៃនេះសរសេរបណ្ដើមានអារម្មណ៍រួមបណ្ដើទៅសេបណ្ដើមានអារម្មណ៍រួមបណ្ដើ Oh my god ដល់ឲ្យស្ដាប់ស្ដាប់ការទៅសេរបស់គ្រូប៊ីណាគ្រូប៊ីនឹងអានមកអោយម្ដងទៀតណា day 1អរគុណលុយ3លានដុល្លារនេះនេះគឺនេះគឺចំណងជើងការទៅសេរបស់គ្រូប៊ីនេះគឺចំណងជើងការទៅសេរបស់គ្រូប៊ីរួចហើយគ្រូប៊ីទៅសេទៀតថាពេលនេះខ្ញុំមានអារម្មណ៍ល្អអរគុណលុយ3លានដុល្លារដែលខ្ញុំបានទទួលលុយ3លានដុល្លារមកដោយងាយមកយ៉ាងងាយមកបែបសบายសบายអរគុណណាពេលនេះខ្ញុំមានអារម្មណ៍ ថាមានគ្រប់បែបយ៉ាងហូហៀអរគុណលុយដែលមកដល់ជុំខ្ញុំខ្ញុំមានក្តីសុខយ៉ាងខ្លាំងខ្លាំងអរគុណណាស់បងលុយនេះនេះគឺជាការតសេរបស់គ្រូបលៀនដល់ឃើញទេអត់បានតសេថាខ្ញុំប្រាថ្នាត្រូវការប្រាថ្នាលុយ3លានដុល្លារអត់ទេបបទ្របទៅអត់បានបង្រៀនឲ្យយើងទាំងគ្នាទៅសេបែបហ្នឹងទេបបទ្របទៅឲ្យយើងទាំងគ្នាស្ថិតនៅក្នុងសភាវៈហោហៀស្ដុកស្ដំស្ថិតនៅក្នុងសភាវៈកក់ក្ដៅកក់ក្ដៅបែបនេះហោហៀបែបនេះរួចហើយឲ្យយើងចាប់បិចឲ្យទៅសេទៅសេដោយលើអារម្មណ៍មានវាបានវាស្ដាប់ការសរសេររបស់ប៊ីលៀនម្ដងទៀតណាអ្នកទាំងគ្នាត្រូវតែប្រាប់ខ្លួនឯងថាខ្ញុំជាអ្នកស្ដាប់ដ៏អស្ចារ្យខ្ញុំជាអ្នកស្ដាប់ដ៏ប្រពៃខ្ញុំជាអ្នកស្ដាប់ដ៏អច្ឆរិយស្ដាប់ណា Day 1អរគុណលុយ3លានដុល្លារនេះគឺចំណងជើងរបស់គ្រូបលៀនចាប់ផ្ដើមពេលនេះខ្ញុំមានអារម្មណ៍ល្អអាពេលនេះខ្ញុំមានអារម្មណ៍ល្អខ្ញុំបានទទួលលុយ3លានដុល្លារអ្នកទាំងនេះគ្រូបលៀនក៏អ្នកឃើញទេនេះគឺការសេឬហើយគ្រូបលៀនក៏ទៅសេទៀតថាចុងក្រោយមកទៀតណានេះខ្ញុំមានអារម្មណ៍ថាខ្ញុំហោហៀខ្ញុំស្រុកស្ដំហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំមានក្តីសុខអរគុណណាស់បងលុយអ្នកឃើញទេគ្រូមានទៅសេបែបនេះសរសេរមានវាបានវាមិនមែនសរសេរខ្ញុំត្រូវការប្រាថ្នាលុយអរគុណប៉ាប៉ាចាក់ក្បាលអត់ទេ No នេះគឺជាសៀវភៅសរសេរអរគុណលុយយល់ណៃទេអ្នកហៀ You know អ្នកហៀយល់ណៃទេនេះអ្នកយល់ណៃទេមិនមែនសរសេរអរគុណប៉ាប៉ាចាក់ក្បាលដែលប្រទានលុយ3លានដុល្លារឲ្យខ្ញុំខ្ញុំមានអារម្មណ៍ហូរហៀស្រុកសំអត់ទេបបទ្របទៅបងរៀនឲ្យយើងសរសេរនិយាយនៅអ្វីដែលយើងកំពុងតែត្រូវការឧទាហរណ៍អ្នកហៀត្រូវការប្រាថ្នាលុយ100,000គឺមានឧទាហរណ៍ក៏ឲ្យអ្នកហៀសរសេរ D1 អរគុណលុយ100,000នេះគឺចំណងជើងនេះគឺចំណងជើងអ្នកយល់ណៃទេអារួចហើយឲ្យអ្នកហៀសរសេរទៀតឲ្យហៀសរសេរទៀតពេលនេះខ្ញុំមានអារម្មណ៍ពោពេញដោយក្តីសុខយ៉ាងខ្លាំងព្រោះខ្ញុំបានទទួលលុយ100,000ខ្ញុំមានអារម្មណ៍ថាខ្ញុំស្ដុកស្ដំខ្ញុំហូរហៀខ្ញុំមានក្តីសុខយ៉ាងខ្លាំងអ្នកតោះនេះនេះគឺការតសេអរគុណណាស់បងលុយ100,000ដែលមិនឲ្យជុំខ្ញុំដែលបានបំពេញឲ្យខ្ញុំហូរហៀស្ដុកស្ដំយ៉ាងខ្លាំងក្រៃលែងអ្នក D1 ស្អែកឡើង D2 ទៅសេទៀតតែចាំណាអ្នកត្រូវតែសរសេរស្ថិតនៅក្នុងសភាវៈបែបនេះភាវៈបែបនេះគឺបែបណាមានអ្នកអង្គុយសមាធិមានអ្នកបើកភ្លេងសមាធិអូហូ Oh my god ជិបសួរគាត់ម៉ែម៉ូលីនអ្នកត្រូវតែសរសេរស្ថិតនៅលើវិថីបែបនេះទៅបានផលជម្រាបសួរគាត់ម៉ែចេះហ៊ុនប៉ោនេះគឺជាអាចកំបាំងរបស់ Bob Trotter baby អ្នកណាទៅសេនឹងបានទេចាអ្នកទាំងគ្នាដល់ថ្ងៃដែលគ្រូបលៀនមានត្រូវការមួយលានខ្ញុំទៅសេអញ្ចឹងដូចគ្នាទៅសេអញ្ចឹងដូចគ្នាទៅសេទល់តែកើតឡើងសរសេរទល់តែកើតឡើងអោម៉ែចាចុះការទៅសេកំង order ចាក់ក្បាលអានឹងគឺកំង order ចាក់ក្បាលអានេះការសរសេរអរគុណគោលដៅធំពាក្យថាគោលដៅធំមិនមែន90ថ្ងៃបានផលទេណាអ្នកកុំផាច់វៃកាប៉េះគូតផាច់អត់ទេពាក្យថាគោលដៅធំអាចចាំមួយឆ្នាំតែបបទ្របទៅឲ្យយើងធ្វើ90ថ្ងៃជប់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 ដើម្បីឲ្យដើម្បីឲ្យអាចច្បាប់ស្រូបទាញទៅស្រូបទាញទៅស្រូបផ្លូវលុយនឹងទុកឲ្យយើងនិយាយយល់ណៃទេនេះមិនមែនអញតែសេបដិរំពឹងបដិអេអញតែសេមក3ថ្ងៃហេតុវ៉ាត់ឃើញចឹង100,000ណូគោលដៅធំបុគ្គលខ្លះប្រើពេលវេលា1ឆ្នាំបុគ្គលខ្លះ2ឆ្នាំតែបើសិនអ្នកមិនសរសេរវានឹងមិនកើតឡើង you know ឲ្យយល់ពាក្យ you know ទេនេះបើសិនអ្នកមិនសរសេរវានឹងមិនកើតឡើង you know អ្នកត្រូវតែសរសេរអឺនៅថ្ងៃដែលគ្រូមានត្រូវការប្រាថ្នា100,000ដុល្លារខ្ញុំក៏ទៅសេអរគុណលុយ100,000ពេលនេះខ្ញុំបានទទួលរួចរាល់អានឹងគឺជា version របស់ billion សំទោសជា version របស់អ៊ុនរុងដែលអត់ទាន់យល់ន័យច្បាស់លាស់ជាមួយនឹងច្បាប់ស្រូបទេតែអានេះ version របស់ billion យល់ន័យខ្លាំងមែនទែនអឺសរសេរនៅលើវិថីមានវាបានវា អ្នកទាំងនេះត្រូវទិញសភៅតូចតូចចេះណាត្រូវទិញសភៅតូចតូចចេះត្រូវទិញមក90ថ្ងៃ90សន្លឹកតសេសេបដើមានអារម្មណ៍មានក្តីសុខបណ្ដើតសេតសេខ្លៃខ្លៃកុំវិញសៀវភៅនឹងឈ្មោះឲ្យឈ្មោះហ្មងសៀវភៅអស់គុណលុយ100,000បើសិនអ្នកត្រូវការ100,000ហើយចាំមើលណាបប Trapter បានប្រាប់ទៀតថាចូលចាំមើលអភិនិហាបងកើតក្នុងជីវិតអ្នកបប Trapter បានប្រាប់ថាចូលចាំមើលអភិនិហាបងកើតក្នុងជីវិតអ្នកហឺតើអ្នកយល់ហើយមីលៀនចាស់ខ្ញុំមិនសរសេរលើងរបស់អ្នកជីវិតរបស់អ្នករនងអ្នកតឡាចអ្នកមិនលប៉ៅខ្ញុំតែខ្ញុំសរសេរអ្នកទាំងគ្នាមីលៀនតែសេឲ្យខ្ញុំដាក់ក្នុងក្រុមភ្លាមមីលៀនសរសេរឲ្យខ្ញុំដាក់ក្នុងក្រុមភ្លាមខ្ញុំធ្វើពិតខ្ញុំតែសេពិតអ្នកគ្នានឹងឃើញ90ថ្ងៃនេះប៊ីលៀនសរសេរនេះគឺជាអាចកំបាំងរបស់ Bob Proctor ប៊ីលៀន Bob Proctor ជាបុគ្គលណាអត់ស្គាល់អាចាំទៅសេឲ្យ Bob Proctor The Secret The Secret The Secret ចាំឲ្យមើលរូបរបស់ Bob Proctor Bob Proctor សាស្ត្រាចារ្យជាមួយនឹងការប្រែច្បាប់ទៅទៀត Bob Proctor បានប្រាប់ថាបើសិនថ្ងៃនេះអ្នកត្រូវការប្រាថ្នាលុយចូលតាំងចិត្តនៅក្នុងការសរសេរលុយដែលអ្នកត្រូវការដោយសរសេរលើវិថីមានវាបានវាតែត្រូវតែសរសេរ90ថ្ងៃហេតុអ្វីដើម្បីឲ្យ neuron ការជឿ neuron សរសៃខួរក្បាលចរន្តខួរក្បាលធម្មពលឬធាតុចាប់ផ្ដើមដើរធាតុថ្មីអញ្ចឹងនេះគឺជា day ទី78នៅក្នុង course 90ថ្ងៃបដូរជីវិតថ្មីចូលសរសេរសៀវភៅការសំណឹកដឹងគុណលុយអគុណលុយអូខេអោចោះការកំង order ចាក់កវ៉ាល់ត្រតែសេអត់សោះសេការកំង order ចាក់កវ៉ាល់គឺជាជីវិតប្រចាំថ្ងៃដល់ហេតុត្រតែសេតែនេះគឺជាគោលដៅធំគោលដៅធំដែលហេតុសរសេរទុកមុនឲ្យចាក់កវ៉ាល់រៀបចំរៀបរៀងធ្វើផ្លូវឲ្យអ្នកមុនយល់ណៃតាហេអ្នកទាំងគ្នាគ្រូបៀនជប់ចែករំលែកកូនៗរបស់គ្រូបៀនថាកូនម៉ែ10នាទីយើងដល់ត្រូវហេតុអី10នាទីដល់ត្រូវព្រោះមុននឹងដល់ត្រូវគ្រូបៀនបានរៀបផ្លូវជាមួយនឹងចក្រវាលគ្រូបៀនបានសន្ទនាជាមួយនឹងចក្រវាលគ្រូបៀនបានធ្វើផ្លូវដោយការសរសេរមកទុកយូរហើយអញ្ចឹងថ្ងៃនេះប្រច្បាប់សុទ្ធទៀតក៏តធ្វើអាចកំបាំងមួយនេះបន្ថែមទៀតអូខេណាគ្នាណោះអាដោយក្តីស្រឡាញ់អញ្ចឹងថ្ងៃនេះគ្រូបៀនមកត្រឹមតែប៉ុណ្ណេះណាគ្នាដល់ហើយនេះគឺជា day ទី2របស់គ្រូបៀនហើយដែលគ្រូបៀនសមាធិច្រើនជាទូទៅក៏សមាធិច្រើនស្រាប់ហើយតែថ្ងៃនេះបន្ថែមលឿនឲ្យច្រើនលើសដើមគ្រូបៀនធ្វើដល់ពេលណាគ្រូបៀននឹងធ្វើរហូតដល់ទាល់តែចូលឆ្នាំប្រពៃណីខ្មែរចប់សមាធិបែបនេះណាគ្នាណោះអឺដល់ក្តីស្រឡាញ់ជំរាបលាណាគ្នាខ្ញុំមានខួរក្បាលអច្ឆរិយៈខ្ញុំជាមហាស្ថៃលឺលៀនមុខងាយងាយខ្ញុំមានខួរក្បាលអច្ឆរិយៈខ្ញុំជាមហាស្ថៃលឺលៀនមុខងាយងាយខ្ញុំមានខួរក្បាលអច្ឆរិយៈខ្ញុំជាមហាស្ថៃលឺលៀនមុខងាយងាយដល់ក្តីស្រឡាញ់ជំរាបលាណាគ្នា